ថ្ងៃនេះគឺថាសឡប្រហើនំបច្ចុកបែបកាត់កាត់ងាយងាយផនខ្ញុំចេញមកទៀតហ្នឹងណាហើយនិយាយពីថាឲ្យតែទឹកពុះដឹងតបានញ៉ាំជើងហ្មងជំរាបសួរពុកម៉ែបងប្អូនបច្ចុកជាមួយនឹងខ្ញុំទៀតហើយថ្ងៃនេះខ្ញុំមកធ្វើសឡប្រហើនំបច្ចុកញ៉ាំអញ្ចឹងណាហើយជាដំបូងគឺខ្ញុំសោះនំបច្ចុកសែននំបច្ចុកនៅទីនេះគឺកញ្ចប់កញ្ចប់អញ្ចឹងតែមិនមែនមានតែមួយម៉ូតហ្នឹងឯងគឺថាមានច្រើនម៉ូតអញ្ចឹងណាហើយខ្ញុំជួយចិត្តតែទិញអាម៉ូតហ្នឹងហាអសោះអេសដែលថាវាទូអត់វាតសៃទុយទុយអាតសៃធំក៏មានដែរប៉ុន្តែខ្ញុំអត់សូវជួយចិត្តប្រើអាតសៃធំទេខ្ញុំជួយចិត្តតាទូចលាត់លាត់នឹងឯងហើយបន្ទាប់ពីយើងសរបានមកផ្លេតហើយខ្ញុំក៏ចាប់វាឡើងមើលអញ្ចឹងណាយើងយកដៃក្តិចវាបន្តិចទៅតែពេលអត់ឃើញថាម្សៅនៅក្នុងនឹងទេគឺថានំបច្ចុកយើងបានឆ្អិនហើយបន្ទាប់មកយកទៅចាក់ត្រាំទឹកត្រជាក់ណាហើយយើងមកចាប់ច្វាយហើយការចាប់ច្វាយខ្ញុំគឺខ្ញុំចាប់បែបនេះឯងយកដៃយើងសូកចូលទៅអាក្នុងចន្លោះហ្នឹងទៅហើយចាប់លើកឡើងពូតអញ្ចឹងណាគឺខ្ញុំចាប់ងាយងាយស្រួលស្រួលទេខ្ញុំចាប់តែអញ្ចឹងឯងនិយាយថាអាចាប់ច្វាយហ្នឹងគឺខ្ញុំកំរចាប់តើតាមានភៀវមកអញ្ចឹងណាដែលសារថ្ងៃហ្នឹងខ្ញុំអញ្ជើញហៀនឹងចែមកញ៉ាំមកព្រោះដឹងថាហៀចែគាត់ជួយចិត្តអឺថាសឡប្រហាសឡខ្មែរយើងអីដែរអញ្ចឹងណាក៏ខ្ញុំធ្វើអញ្ជើញគាត់មកហូបទៅចឹងហើយបានខ្ញុំចាប់នំបច្ចុកបើធម្មតាខ្ញុំពុះទាំងដុំដាក់ហ្មងហ្នឹងឯងបើញ៉ាំផ្ទះយើងធម្មតាអញ្ចឹងណាបន្ទាប់មកទៀតគឺខ្ញុំមកគាត់ថៃខកំប៉ុងហើយថៃខកំប៉ុងគឺខ្ញុំប្រើម៉ាក់ទូណាម៉ាក់នេះអញ្ចឹងណាបន្ទាប់ពីគាត់ហើយគឺទឹកហ្នឹងខ្ញុំចាក់ចោលទាំងអស់ទៅខ្ញុំយកតាសាច់សាច់ទេគាត់វាដាក់ចូលក្នុងកធុនហើយខ្ញុំយកហែមកបុកវាអញ្ចឹងណាបុកឲ្យវាម៉ត់ល្អហើយខ្ញុំដាក់សណ្ដែកដីបុកជាមួយសណ្ដែកដីដែលខ្ញុំដូចថាអានសណ្ដែកដីនេះគឺខ្ញុំអាំងភ្លាមភ្លាមហ្នឹងនិយាយទៅខ្ញុំដាក់ air fry អាំងភ្លាមភ្លាមទៅវាឈ្ងុយអញ្ចឹងណាធម្មតាតែខ្ញុំអត់មានអាំងសណ្ដែកដីទុកទេប៉ុន្តែសណ្ដែកដីឆៅមានទិញទុកអីអញ្ចឹងទៅដល់ពេលយើងត្រូវការចង់ញ៉ាំអីដាក់អាំងតែ5នាទីអីហ្នឹងនិយាយទៅមកឆ្ងាញ់តែម្ដងអញ្ចឹងណាឥឡូវបន្ទាប់ពីបុករួចរាល់អស់ហើយគឺខ្ញុំដាក់ស្ករជាមួយនឹងម្សៅស៊ុបមាន់ហើយគ្រឿងដែលខ្ញុំកិនរួចហ្នឹងគឺខ្ញុំក៏ចាក់ចូលដែរហាគ្រឿងហ្នឹងគឺខ្ញុំអត់បានដាក់ល្មៀតទេដែលសារកុំឲ្យលឿងម៉ាស៊ីនកិនខ្ញុំហ៎លឿងអាប្រដាប់អាកៅកិនខ្ញុំអញ្ចឹងទៅខ្ញុំដាក់ល្មៀតខាងក្រៅអញ្ចឹងណាម្សៅល្មៀតខាងក្រៅហើយខ្ញុំកូរច្របល់កូរច្របល់វាអញ្ចឹងទៅបន្ទាប់មកទៀតគឺទឹកខ្ញុំដាំពុះលើចង្ក្រានហ្នឹងខ្ញុំដាក់ប្រហុកចូលបន្តិចខ្ញុំជ្រុំណាប្រហុកហ្នឹងខ្ញុំច្រាមឡើងម៉ត់អស់ហើយគឺអត់មានឆ្អឹងទេហើយមកទៀតគឺខ្ញុំដាក់ស្ករក្រហមជាមួយនឹងម្សៅស៊ុបមាន់ហើយខ្ញុំបង់ប៊ីចេងមកចុងស្លាបព្រាកាហ្វេនិយាយទៅខ្ញុំលួចតែបន្តិចទេគឺអត់ដាក់ច្រើនទេបន្ទាប់មកទៀតខ្ញុំដាក់ទឹកខ្ទិះដូងចូលក្នុងហ្នឹងចំនួន1កំប៉ុងហើយកូរច្របល់កូរច្របល់អាគ្រឿងដែលគោមិញហ្នឹងក៏មិនដឹងថាធ្វើមកចាក់ចូលនេះដែលថាវានិយាយទៅវាណែនពេកអញ្ចឹងម្ល៉េះហើយយកពេកដួសដាក់ចូលឆ្នាំងវិញតែពេលដួសដាក់ចូលទៅកូរច្របល់កូរច្របល់ចាំឲ្យទៅវាពុះទៅដឹងតែឆ្ងាញ់បាត់តែតែប៉ុណ្្នឹងគឺរួចនិយាយរួមគឺថាសឡខ្ញុំស្រួលធ្វើមែនតែនអត់មានក្បាច់ក្បោអីច្រើនទេហើយក្នុងហ្នឹងកុំភ្លេចដាក់ស្លឹកក្រូចសើចឲ្យពុកម៉ែបងប្អូនខ្ញុំភ្លេចថតទៅក្នុងហ្នឹងក៏មានស្លឹកក្រូចសើចដែរតែយើងដាក់កិនក៏បានយើងដាក់ទាំងស្លឹកចូលក្នុងហ្នឹងក៏បានដែរអញ្ចឹងណាហើយសឡកូនកាត់តែនេះហ
តែកុំសួររសជាតិឲ្យសោះមកអែមចឹងហ្មងមិនធ្វើឲ្យតែសើខ្លួនឯងទៀតហើយទឹកសឡខ្ញុំគឺថាខាប់ល្អណាស់សតសាច់ត្រីពួកអីត្រីទូណាហ្នឹងពីកំប៉ុងហ្នឹងវាចង់មួយគីឡូបាត់ឯហ្នឹងហើយសម្រាប់បន្លែវិញគឺថាយើងជួយចិត្តញ៉ាំអីគឺយើងដាក់អាហ្នឹងមកគឺជាការស្រាច់ហើយនិយាយពីថាជាតិអើយជាតិដល់ម៉ោងជុលកែវហើយណាហើយក៏សូមអរគុណហៀចែធំធំដែលតែងតែជួយជាគំនិតជួយជាយោបល់និយាយទៅថេខាគ្រប់រឿងនឹងឯងពេលតែមានការអីភាសាមួយគាត់ទៅដឹងតែមានចម្លើយអីអរគុណធំធំហៀចែអញ្ចឹងវីដេអូខ្ញុំស្លេះត្រឹមប៉ុណ្ណេះសិនចាំជួបគ្នាទៀតអរគុណច្រើនជម្រាបលា